រកការផ្សាយផ្ទាល់ពីអង្គភាពសាព័ត៌មាន01ទ្វារអនឡាញផងដែរបាទគណៈពលីត្រូវនៅម៉ោង11បាទនឹង9នាទីបាទត្រូវថ្ងៃទី23ខែមេសាឆ្នាំ2024បាទកណីដែលខ្ញុំបាទក្រុមការងារបាទ TV 13ទៅការផ្សាយផ្ទាល់នេះគឺកណីគ្រូសាស្ត្រាចារ្យមួយដែលបោះឡើងដោយឡាន Hyderder មួយគ្រឿងបើកបោះដោយជនជាតិចិនមិនដឹងបើកផានភីយ៉ាងម៉េចទៅក៏បុកនេះចែកទ្រង់ផ្លូវបណ្ដាលឲ្យបាទវេចមួយផ្ទាំងបាត់ទៅហើយប្រហែលជាបាទទីតាំងនេះក៏ឡានតាមបណ្ដោយផ្លូវបាទបាទ274បាទនៅស្កាត់បឹងផលិតបាទខណ្ឌ7មករារាជធានីភ្នំពេញបាទគឺនៅស្តុបបាទព្រះអង្គឯងនេះតែម្ដងព្រមយើងបាទមុននឹងលើរបកហត់ប្រងដល់បើករថទៀតបាទជីវរដ្ឋគាត់ធ្វើការកាក់បាទជួបព្រមយើងបាទឥឡូវនៅទីតាំងកន្លែងកាត់ហេតុនេះបាទជួយជីចិនបើកបោបាទមិននឹងយល់ថាពីចំមិនទេព្រមយើងមកបណ្ដាលឲ្យបុកទ្រូងផ្លូវបាទឲ្យប្រងបើករថទៀតព្រមយើងបាទប្រងបើករថទៀតបាទបាទឥឡូវជួយជីចិនព្រមយើងដែលគាត់បើកបោបាទបុកទ្រូងផ្លូវនេះបាទឥឡូវគាត់នៅទីនេះបាទនេះបាទគាត់អ្នកបើករថយន្តបាទហានដានេះបាទឥឡូវនៅនេះបាទឥឡូវមកមើលផលិតភាពរួមបាទពីកណីដល់ចបាទរយន្តបាទ Hyderder បុកទ្រូងផ្លូវជាមួយយើងខ្ញុំជាក្រុមការងារផងដែរប្រហែលយើងបាទបាទឥឡូវខ្ទេចអស់ប្រហែលយើងបាទនេះខ្ទេចតែម្ដងបាទឥឡូវបាទផ្លូវដូចជាហៅផ្លូវកេរីរួមតែម្ដងប្រហែលយើងបាទនេះផ្លូវផ្សេងអនុប្រហែលយើងបាទផ្លូវផ្សេងអនុបាទផ្លូវនេះអស់ពីណាពីទៅរកពីខ្លួនហើយនេះមកបាត់ទៅខាងនេះអាខ្ញុំមកនេះពីច្រឡប់ឡើងទៅភូមិរកទីខាងជួយដៃអូអ្នកតាបាទឥឡូវខ្ទេចមកកណាត់បុកអត់ហើយប្រហែលយើងបាទខ្ទេចមកកណាត់ពងអស់នេះបាទបុកបាទនេះចៃទុំផ្លូវបណ្ដាលឲ្យវិជមកផ្ទៀងបាត់ទៅហើយប្រហែលយើងបាទបានទៅសំខាន់ម្ដងហ្នឹងហើយទៅមកទៅទៅមកជួយបងឯងស្គងអេងនៅអងអេងស្គងអេងហ្នឹងជួយមកត្រង់មកវិញបងអេងហ្នឹងអងអេងជួយបងអេងបងពីនេះពីនេះបាទកថាខ្ទេចមកកណាត់មុខតែម្ដងព្រមយើងបាទបាត់កាងបាត់អីអស់ហើយកាងបាទកាងរយុនមុខនៅណានៅនេះព្រមយើងអត់ឃើញទេបាទអញ្ចឹងហ៎អូទីដាក់ចូលឡានមុខបើករត់បងឯងអូទីដាក់ចូលឡានមុខបើករត់បងណាវាម្ដងបើករត់ដែរបើបើរួចអូខេបាទអូដាច់កលេបងណាបើរួចអូលេងទៅអត់ទៅបាទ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 ប្រមត់ក៏បុកខឿនផ្លូវហើយគោទាញអាបាទកាងខាងមុខនេះដាក់ក្នុងរថយន្តប្រុងបើកទៅរត់បាទបើករត់ទៀតតែបើកកិច្ចការប្រយុទ្ធដល់លេអត់ចូលបាទរសារប្រហែលជីប៉ះពណ៌កលេប្រមយើងបាទនេះអូយបាទបើសិនបើកទៅបាត់រត់បាត់ហើយបាទដេញចាំទាន់ទេបាទនេះនេះបាទបាទចៃទុំផ្លូវបាទវិញមកផ្ទៀងតែម្ដងបាទបងសហើមែនតែប្រយើងបាទនេះបាទបងសហើមែនតែបាទនេះបាទរយន្ត Hyderder នេះដែលប្រពាក់ផាលេជភ្នំពេញ 2AY បាទ43និង52ប្រហែលយើងបាទភ្នំពេញ 2AY បាទ43និង52បើកបោដោយជនជាតិចិនមិនដឹងបើកតាមភាពយ៉ាងម៉េចទេបាទតាមដោយផ្លូវបាទ274នេះបាទបុកនេះចែកទ្រង់ផ្លូវបណ្ដាលឲ្យបាទវិញមកផ្ទៀងទៅហើយប្រហែលយើងបាទហើយក៏ចុះទាញបាទកាងខាងមុខបាទដាក់ក្នុងរថយន្តបាទប្រុងបើករថតែដាក់លេខអត់ចូលបាទជីវរដ្ឋនៅនឹងខាត់ដាក់លេខអត់ចូលបាទនេះបាទកាងរថយន្តនេះបាទក្នុងរថយន្តបាទនេះអីដល់កបងបាទបុកទ្រូងផ្លូវហើយបាទហូបកាងហូតអីដាក់ក្នុងរយន្តបងបើករថព្រមយើងបាទនេះបាទកៅរយន្តនៅក្នុងរយន្តនេះបាទបងបើករថបាទតែដាក់លេខអត់ចូលព្រមយើងបាទដាក់លេខអត់ចូលបាទគោប្រជាពលរដ្ឋគាត់នៅនឹងតែម្ដងព្រមយើងបាទបាទនឹងមិនគាត់បើកថាភាយ៉ាងម៉េចទេព្រមយើងបាទមកបុកបាទបុកនេះចែកទ្រូងផ្លូវមិនដាល់ឲ្យវិជមកផ្ទៀងតែម្ដងព្រមយើងបាទបាទនេះគាត់ទៅវាទេព្រមយើងអត់មានរោងការខូចខាតបាក់បែកទេគ្រាន់តែបុកឲ្យវាយបាទហើយសារខឿននេះរៀងរឹងដែរព្រមយើងមករៀងរឹងដែរបាទអញ្ចឹងគ្រាន់តែបាទបុកឲ្យកលិតតិចតួចទេម្នៃរថយន្តខូចខាតបាទកណាត់មុខទាំងស្រុងតែម្ដងបើកតែមុខលេខរួចហើយដល់ដាក់លេខអត់ចូលព្រមយើងមិនដាក់លេខអត់ចូលបាទ
បាទទីតាំងនេះកាលឡានតាមដងផ្លូវបាទ274បាទគឺនៅនឹងស្ទប់បាទព្រះអង្គឯងតែម្ដងដែលបាទស្កាត់បឹងផលិតបាទខណ្ឌ7មករារាជធានីភ្នំពេញតែម្ដងប្រហែលយើងបាទបាទជនជាតិចិនតែអញ្ចឹងមកឲ្យដល់បុកឲ្យប្រុងដល់បើករត់តែម្ដងព្រោះយើងបុកឲ្យបើករត់តែម្ដងបាទមិនថាបុកខឿនផ្លូវមិនថាបុកបាទជីវរត់ដែលគាត់ធ្វើដំណើរបាទតាមដងផ្លូវនេះទេឲ្យដល់បុកឲ្យប្រុងដល់បើករត់តែម្ដងបាទ113 ហើយហែងតើណាចូលទៅឲ្យទៅជនជាតិចិនទៅណោះទៅអូតបាត់ណោះអត់ខាត់ទៅបាត់ពីអ្នកវិញដាក់លេចូលបាទដាក់លេចូលបងបើករត់តែដាក់លេចូលដាក់លេចូលទៅមុខទៀតហើយបាទបាទបើសិនដាក់លេចូលទៅបាត់ហើយបាទដេញតាមព្រៀតទៀតហើយបាទបើសិនដាក់លេចូលបាទលេចូលនៅនឹងតែម្ដងបាទជុំលើរត់បាត់ហើយមិននៅនៅនៅដាក់បងជីកចិនទៅបាទបាទប្រវត្តិជាបានចៃប្លែកបាទពលមានអ្នកមួយផងនៅបងប្អូនយើងបបសុវត្ថិប្រំប្រយ័ត្នខ្ពស់ដល់គ្នាបាទមិនថាជនជាតិចិនមិនថាជនជាតិខ្មែរទេបាទបបសុវត្ថិប្រំប្រយ័ត្នខ្ពស់ដល់គ្នាបាទបបសុងបាទគ្រូច្បាប់ប្រជាចរនឹងភ្លើងប្រជាចរបាទទៅមានស្រាចរនៃការឡើងប្រិមយើងបាទបាទកណីស្រាចរនេះបាទបកដោយឡានបាទ Highlander បើកបដោយជនជាតិចិនបាទមិនដឹងបើកខាងពីយ៉ាងម៉េចទេមិនដឹងជាគាត់បើកបាទមានថាភេទស្រវឹងឬយ៉ាងណាដល់ឡើយទេតែបបុកបាននេះចែកត្រង់ផ្លូវបណ្ដាលឲ្យវាយមួយផ្ទាំងតែម្ដងបាទហើយក៏មិនចឹងទេបាទចុះទាញកាងរថយន្តដែលបុកបាទខូចខាតហ្នឹងដាក់ក្នុងរថយន្តប្រុកបើកចេញបាទទីតាំងកន្លែងកាត់ហេតុទៀតតែចៃដុនអីដាក់លេខអត់ចូលព្រមយើងចៃដុនដាក់លេខអត់ចូលបាទគូនៅទីតាំងកន្លែងកាត់ហេតុនេះតែម្ដងព្រមយើងបាទបើសិនដាក់លេខចូលបាទទៅបាត់ហើយបាទទៅបាត់ហើយបាទបាច់តាមទេបាទសំណាងឲ្យដាក់លេខអត់ចូលបាទបើសិនដាក់លេខចូលបាទទៅហើយបាទមាននៅកន្លែងកាត់ហេតុហ្នឹងទេបាទដោយសារដាក់លេខអត់ចូលបាទគូនៅនឹងតែម្ដងដោយសារនេះព្រមយើងបាច់បាទហូព្រីហូអីខ្ទេចតែម្ដងនេះព្រមយើងបាននេះបាទប្រហែលទីដាច់កលេដាច់អីហើយព្រមយើងបាទដោយសារហូព្រីងបាទនៅខាងក្រុមម៉ាស៊ីនតែម្ដងបាទអរិយបងអរិយតែឯងដូចពីរនាក់បងពីរនាក់បាញ់ចិនហ្នឹងតែមានបបអីណាបបកំផ្លែបាទបងកំផ្លែបងបងកំផ្លែទេបាទឥឡូវគឺថាមានវត្តមានបាទមកទីមូលដ្ឋានឡើងចុះមកដល់ចំណុចទីតាំងកាត់ហេតុនេះហើយប្រហែលយើងដោយសារបបជីវរយើងបាទខលហៅបាទឥឡូវចុះមកដល់ហើយបាទអញ្ចឹងបាទរួចចាំបាទជំនាញបាទស្រាចុះភ្លឹកគូកមកទៅកាប់វែងបាទយករយន្តទៅរសាទុកដើម្បីធ្វើការដោះស្រាយបាទជាមួយក្រុងនៅការគាត់បុកបាទត្រួតត្បាតរត់បាទប្រហែលយើងបាទមិនប៉ះពីអីបាទជីវរដែលគាត់ធ្វើស្រាចុះតាមលោកផ្លូវនេះទេគាត់ប៉ះពណ៌បាទខឿនផ្លូវតែបាទអញ្ចឹងមានតែបាទដោះស្រាយជាមួយក្រុងបាទឥឡូវខាងបាទមូលដ្ឋានបាទកំពុងតាក់ទងទៅបាទជំនាញក្រុងបាទថ្មីធ្វើកៅវែងយករយន្តទៅសាទុកបាទអីជនចិនចូលខ្លួនដោះស្រាយបាទនឹងបាទស្រងមងយ៉ាងម៉េចម៉េចបាទឆៃលឺសមត្ថកិច្ចចោះប្រមយើងបាទបាទចាំប្រមិត្តជួយ share ដល់ចៃរំលែកបាទព័ត៌មានម្នាក់មួយផងប្រមយើងបាទហើយរត់ទៅបាទបាទនេះមកចៃទៅបាទផងបងឡានហ្នឹងបើកបោជញ្ជិះចិនអើចឹងម៉ាក់អ្នកបង2នាក់2នាក់បើកបោដូចនោះនោះនោះជញ្ជិះដល់នោះនោះឡើងហ្នឹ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 ងហ្ន
បាទគាត់នៅដល់នេះបាទមានបានទៅឈរមួយបាទនៅនេះមួយបាទគាត់រួមដំណើរ2នាក់សិតជនជាតិចិនព្រមយើងមករួមដំណើរ2នាក់បាទបណ្ដាលនេះគាត់បើកថាភាយ៉ាងម៉េចបាទងោកយ៉ាងម៉េចយ៉ាងម៉េចទេយើងមិនទាន់ដឹងដល់ឡើយទេបើថាបាទឬក៏បើកលឿនយ៉ាងណាចឹងដែរយើងមិនទាន់ដឹងទេថាប្រមុខបាននេះចែកទ្រូងផ្លូវនេះបាទបាននេះចែកទ្រូងផ្លូវបណ្ដាលឲ្យវាយមកផ្ទាំងតែម្ដងព្រមយើងឲ្យរយន្តខូចខាតយ៉ាងតំណំតែម្ដងបាទបាក់កលេបែកតិចតែម្ដងបាទមិនដូចនោះទេគាត់ទៅបុកភ្លាមបាទជនជាតិចិនហ្នឹងក៏ចូលមកដល់បាទទៀងកាងដែលខូចខាតបាទពីមុខហ្នឹងដាក់ចូលក្នុងរថយន្តបាទដាក់ចូលក្នុងរថយន្តផងបើករថតែបាទដាក់លេខអត់ចូលព្រោះយើងដាក់លេខអត់ចូលក៏គួរនៅនឹងតែម្ដងទៅបាទឥឡូវក៏ភ្នាក់បាមែនតើព្រោះយើងនៅចំណុចទីតាំងកាត់ហេតុដល់កន្លែងនេះបាទចារបងប្អូនសាព័ត៌មានយើងបាទជាច្រើនថាបានដែរបាទចុះយកប្រតិភពផ្សាយផ្ទាល់ពីករណីបាទរថយន្ត Highlander បើកបោដល់ជនជាតិចិនបាទបុកនេះចែកទ្រុងផ្លូវបណ្ដាលឲ្យបាទខូចខាតមកផ្ទាំងតែម្ដងបាទវាខូចខាតហើយគ្រាន់តែវាបាទចេញពីបាទគ្នាទេព្រោះយើងបាទយកឡាស្ទួយឡៃស្ទួយដាក់តម្រង់វិញក៏ត្រង់ហើយបាទអញ្ចឹងគាត់ខូចខាតរថយន្តទេបាទអញ្ចឹងការងារនេះបាទគួរឲ្យសមត្ថកិច្ចបាទមូលដ្ឋានចាត់តងទៅជំនាញបាទក្រុងព្រមយើងបាទមកទៅការដោះស្រាយបាទជាមួយបាទភាគីខាងបកព្រមយើងបាទបាទអញ្ចឹងទីតាំងនេះកាលឡានតាម100ផ្លូវបាទ274បាទនៅស្កាត់បឹងបលិតបាទខណ្ឌ7មករារាជធានីភ្នំពេញតែម្ដងគឺនៅស្តុបព្រះអង្គឯងនេះតែម្ដងព្រមយើងបាទបាទពុឆានៅជុំតាអ្វីដែលគួរគិតតាមឡាតាមឡាតាបាទកថាសំណានដែរគាត់ប៉ះបាទនាកចៃទុំផ្លូវដែលមិនប៉ះពាល់បងជីវរតយើងដែលគាត់ធ្វើចរាចរតាមម៉ូតូតាមរថយន្តអីព្រោះយើងតែថាសំណានមែនតែនបាទដែលគាត់មិនប៉ះពាល់ជីវរតយើងធ្វើចរាចរតាមផ្លូវបាទផ្សេងអនុនេះបាទបាទតាមរដ្ឋផ្លូវបាទ274ហៅថាផ្លូវបាទផ្សេងអនុព្រោះយើងនៅបាទនឹងស្តុករីរុំនេះតែម្ដងហើយនៅចិត្តបាទហៅស្តុកបងឯងបាទអញ្ចឹងរថយន្តបណ្ដាខូចខាតបាទកណាត់មុខតែម្ដងព្រោះយើងបាទបុកនាកចៃទុំផ្លូវបាទរឹងដែរបាទសិតថ្មសុតនេះបាទលេងមួយថ្មមិនកើតបាទបាទលេងមួយថ្មវាកើតបាទអញ្ចឹងគូខុសខាតរថយន្តបាទចំហៀងបាទមកកណាត់មុខតែម្ដងបាទខុសខាតទាំងស្រុងតែម្ដងបាទបាទឥឡូវតិចកាងខាងមុខហើយបាក់កលេម្ខាងប្រយោជន៍ដល់សារដាក់បាទលេងឲ្យចូលនេះកាងបាទរថយន្តនេះបាទទីដាក់ចូលក្នុងរថយន្តតែម្ដងបាទប្រុងបើករថបាទប្រុងបើករថចេញទីខាងទីតាំងកន្លែងកាត់ហេតុបាទតែចៃដននេះដាក់លេខអត់ចូលព្រមយើងបាទចានេះផ្លូវម៉ានេះផ្លូវម៉ានេះដឹងហើយអានេះអាកៅបានដល់មើលនេះបាទបាទប្រមឹកជាសៃមើលបាទកែងតិចបាទមើលផ្លូវកែងតិចទៅបានអូនហ៎ប្រមាណប្រមាណហ៎ប្រមាណផ្លូវ113អូ113បាទប្រវត្តិមើលតាមពាក្យរថយន្តយើងមិនទាន់ដឹងថាបាទរថយន្តនេះគាត់បើកតាមបណ្ដោយផ្លូវបាទ274ឬបើកតាម100ផ្លូវ113ទេបាទបាទហើយគឺគាត់បួងមកតាមផ្លូវ113នេះមិនដឹងបាទគាត់បើកបាទតាម100ផ្លូវបាទ274នេះមិនដឹងទេក៏បងបួងមកបោះជ្រុលបុកបាទនាកចែកទ្រុងផ្លូវនេះបាទបណ្ដាលឲ្យបាទវាយមកផ្ទាំងតែម្ដងចំណៃរថយន្តខូចខាតបាទកណាត់បុកទាំងស្រុងតែម្ដងប
បាទអញ្ចឹងគាត់ក៏បុកហើយបាទមិនបាទមិនអងយូរទេក៏ចុះទាញកាងបាទខាងមុខដាក់ចូលក្នុងរថយន្តផងបើករត់តែដោយសារដាក់លេខអត់ចូលព្រមយើងបាទដោយសារដាក់លេខអត់ចូលបាទអញ្ចឹងគួរនៅទីតាំងកន្លែងកើតហេតុតែម្ដងព្រមយើងបាទអ្នករួមដំណើរក្នុងរថយន្តហ្នឹងបាទជនជាតិចិនបាទ2នាក់ព្រមយើងបាទ2នាក់រួមដំណើរហ្នឹងបាទឥឡូវចុះពីរថយន្តបាត់ហើយបាទចុះពីរថយន្តបាត់ហើយអញ្ចឹងសល់តែរថយន្តនៅទីតាំងកន្លែងកើតហេតុនេះតាបាត់បាទបាទប្រងរត់ហើយព្រមយើងបាទប្រងរត់ឥឡូវសម្បត្តិកិច្ចពងដេញនោះបាទបាទមកកិច្ចពងតាមបាទផងដើរចេញពីទីតាំងកន្លែងកាត់ហើយប្រហែលយើងបាទនោះបាទមកឥឡូវមកកិច្ចពងដើរតាមប្រហែលយើងមកពូនដេញតាមបាទនោះបាទផងគីបាទរត់ចេញពីទីតាំងកន្លែងកាត់ហើយប្រហែលយើងបាទនោះបាទនោះទៅនៅនោះនោះនោះបាទផងទីបាទគេចេញពីទីតាំងកន្លែងកាត់ហើយប្រហែលយើងនោះបាទសំណាងហើយដែលមិនមានអ្នកគួរថ្នាក់បាទអត់បាទហ្នឹងហើយថាសំណាងមែនទេឥឡូវផងរត់ទៀតបាទនោះនោះបាទរត់ទៅដល់នោះហើយបាទជិះចិននោះ2នាក់បាទឡានឲ្យតិចឡាយឡានឲ្យយូរតិចទៅបងសុំមើល2ម៉ោងហើយជុំឡាយ2ម៉ោងមកហ្មងមានតែថាបាយបាយពុះមាត់មកបងថាឥឡូវបាយមើលឡានឡូទៀតអញ្ចឹងបាទបាច់ព័លមេតាពេកមកហើយមិញនៅតាមមើលជនជាតិចិនដែលថាគាត់ប្រុងគិចពីទីតាំងកន្លែងកន្លែងកាត់ហេតុអញ្ចឹងណាបាទនេះបាទថាបោះគាត់បុកចំបាទចំភៀងបាទនេះចំភៀងខាងនេះខ្លាំងអញ្ចឹងបណ្ដាលអោយបាទបាក់កាឡេខាងក្រោមដាក់លេខអត់ចូលព្រោះយើងបាទនេះបាទហូរព្រេងកន្លែងខ្លាក់ខាងក្រោមហើយព្រោះយើងបាទនេះបាទបាទករណីនេះយើងមិនទាន់ដឹងថាគាត់បើកតាមផ្លូវបាទ113ឬបើកបាទតាមបាទផ្លូវវិសៀននោះទេហៅថាបាទផ្លូវ274ហ្នឹងបាទមិនដឹងទេគាត់បើកផ្លូវណាទេសាប់មកជ្រុលមកបុកបាទនិយាយទុំផ្លូវបណ្ដាលឲ្យវិជមកផ្ទះណៃយុនហ្នឹងខូចខាតបាទកណាត់បុកទាំងស្រុងតែម្ដងបាទចុះវិជទីតាំងបរោទៀតបាទទីតាំងនេះកាលឡើងតាមបណ្ដោយផ្លូវបាទ274ហៅថាផ្លូវបាទវិសៀននោះបាទដែលនៅស្កាត់បឹងវលិតក៏ខណ្ឌ7មករារីទីពេញគឺនៅនឹងស្តុកអងអេងនេះតែម្ដងប្រហែលយើងបាទបាទកណៃស្រាចោខ្លួននេះមិនបណ្ដាលឲ្យមានមនុស្សរងរបួសទេគ្រាន់តែខូចខាតរថយន្តនិងនេះចៃទូងផ្លូវបាទតែគ្នានៅកំពុងនៅតែគ្នាបុកគ្នាបាទរវាយបាត់ហើយនេះបាទគ្នានៅតែគ្នាសោះបាទតែបុកគ្នាបាទរវាយអស់ហើយបាទនេះបាទឥឡូវខាងបាទមូលដ្ឋានកំពុងតាក់ទងទៅបាទខាងក្រុងបាទដើម្បីមកធ្វើការបោះវែងបាទទូយរថយន្តទៅទៅសាទុកដើម្បីធ្វើការដោះស្រាយបាទជាក្រោយភាសាបើកបោះដោយជនជាចិនប្រហែលយើងបាទនិយាយបានល្អបាទពីរស់សូមរសើរខ្ញុំមិនដឹងលើឈាមហ៎បងសាកាហ្នឹងជួយរត់តែសាកាហ្នឹងចង់លើឈាមអើយហ្នឹងឡាយបងតែមានសាទៅមួយឯងសាមួយចង់លើឈាមបងបាទអរគុណណាបងណាសាសើរចេញពីចិត្តឬសើរចេញពីអីបងបាទនិយាយលីសោកទេបងអូនទេបាទហ្នឹងឯងសាសើរចេញពីចិត្តណាបាទឥឡូវកណីបាទសមត្ថកិច្ចបាទមូលដ្ឋានបាទកំពុងតាក់ទងទៅបាទជំនាញបាទស្រាចុះក្រុងបាទដើម្បីយករថយន្តមកបាទស្ទូចបាទរថយន្តទៅរសាទុកដើម្បីធ្វើការដោះស្រាយហើយនឹងធ្វើការបោះវែងបាទប្រជាយើងបាទបាទកថាសំណាងល្អនោះគឺថាបាទកណីស្រាចរនេះដែលគាត់បើកមិនប៉ះពីបាទប្រព័ន្ធជីវរជីវរយើងដែលគាត់បាទធ្វើស្រាចរតាមដងផ្លូវដូចតាមម៉ូតូតាមបាទកង់តាមបាទកង់3អញ្ចឹងព្រោះយើងគាត់ថាសំណាងណាស់បែរតែគាត់បើកពួយបុកបាទនេះចែកទុំផ្លូវនេះបាទមិនប៉ះពាល់ដល់ប្រព័ន្ធតែធ្វើស្រាចរតាមដងផ្លូវហ្នឹងបាទគាត់ថាសំណាងមែនទេ
បាទកាលនេះដែរមិនបណ្ដាលឲ្យមានរឿងរងរបួសទេបាទគ្រាន់តែខូចខាតរថយន្តបាទនឹងនេះចែកទ្រង់ផ្លូវបាទព្រមយើងបាទបាទរថយន្តល្អស្អាតជិះស្រួលមិនចង់ទេបាទចង់ឲ្យខូចខាតបាទផ្លូវប៉ុនផ្លូវចំហមែនទេបើឲ្យមានមើលបាទបាទផ្លូវប៉ុនផ្លូវអាសូរផ្លូវនឹងជាតូចយើមិនថាទេបាទផ្លូវបាទផ្លូវព្រឹងផ្លូវច្បាស់ទេទៀតបាទអាសូរល្ងឹតអីទៅមិនថាទេបាទនឹងបើកយ៉ាងម៉េចបាទបាទខ្ញុំបានដល់តានេះចែកជុំផ្លូវនេះបាទនេះចែកជុំផ្លូវនេះបាទនៅដល់គ្នាលើបុកគ្នាបែរក្បាលទៅនោះហើយបាទបែរក្បាលទៅបងបាត់វិញទៅហើយបាទនេះនៅដល់គ្នាបាទអើយធ្វើបាបគ្នាបាទនេះវាបែរត្រង់ភ្លឹងដល់បុកគ្នាបែរមុខទៅឆ្វេងបាទនោះបាទយើងថាបបាដែរមិនថាបាទនេះចែកជុំផ្លូវមិនថាស្អីទេមិនថាមនុស្សទេបាទត្រូវដល់ពេលដល់គេបុកបុកដល់ភ្លាមបាទមិនបាច់ចាំការពីមិនបាច់ចាំអីទេបាទអញ្ចឹងវាថាគូស្នាក់មើលមិនឃើញណាប្រហែលយើងបាទគូស្នាក់មើលមិនឃើញទេបាទអញ្ចឹងវាដល់ចៃដនទេបាទបាទមនុស្សម្នាក់នេះមិនចង់ឲ្យមានអាកានេះកាត់ឡើងទេថាធ្វើម៉េចដោយការបាទវាបាទអ្នកណាចង់កាត់ឡើងនេះធ្វើម៉េចវាបាទទៅវាបាទវាស្នាអញ្ចឹងបាទពុំខិតអញ្ចឹងបាទសម្រាប់បញ្ចាមកជើធ្វើម៉េចទេបាទអ្នកណាចង់កាត់ឡើងបាទអ្នកណាចង់ឲ្យគូស្នាក់បាទនៅណាចង់ឲ្យលបួសនៅណាចង់ឲ្យស្លាប់ទេបាទធ្វើម៉េចបាទពេលវេលាវាត្រូវដល់បាទវាត្រូវបាទកំណត់ចឹងឲ្យធ្វើម៉េចទេបាទចឹងតាមវាសនាតាមបាទកម្មហីបាទសត្វធរព្រះទេឥឡូវបាទធម្មតាទេបាទឥឡូវបាទនិយាយទៅណាបងបងឡានកិនមួយជើងលើបន្តិចនិយាយត្រូវណាបងបាទអរគុណអូនចាអរគុណអរគុណបាទហ្នឹងហើយបាទយើងបាទខមមិនបាទហ្នឹងហើយរីគុណដើម្បីខបណាទាំងអស់គ្នាបាទខ្ញុំមកថាបាយទៅមានការខុសឆ្គងបាទសម្ដីណាដែលមិនត្រឹមត្រូវបាទនិយាយទៅមិនល្អបាទសូមខមមិនមកបាទខ្ញុំនឹងកែតម្រូវឡើងវិញបាទដោយសារបាទដូចយើងវាមិនល្អទាំងដប់ទេបាទវាមានបាទខុសអាក្រាប្រត់ខ្លះបាទខុសឆ្គងខ្លះហើយបាទវាមិនត្រូវទាំងដប់ទេបាទលោកគៀថាបាទតម្រូវជើងបួនគង់មានទាត់បាទអ្នកប្រាជ្ញាទាត់គង់ក៏មានផ្លេចទេបាទយើងវាចឹងឯងបាទបាទអញ្ចឹងខ្ញុំអធិប្បាយខុសឆ្គងទៅណាបាទមិនត្រូវអាក្រាប្រត់យ៉ាងណាសូមបាទជាសាយប៉ុដែរនឹងកមុនបាទប្រាប់បាទនឹងបាទរីគុណដើម្បីថាបណាទាំងអស់គ្នាបាទរីគុណបាទកុំបីជន់បលិចបាទបាទអរគុណណាស់ប្រិមត្តបាទជាចុងក្រោយហ្នឹងទៅនាំប្រពន្ធយើងបើបោបាទមិនថារថយន្តមិនថាម៉ូតូមិនថាកង់បីទេបើបោសូមតែប្រុងប្រយ័ត្នខ្ពស់ទាំងអស់គ្នាបើបោបាទសូមគោរពជឿបាទប្រជាជននឹងភ្លើងផា